ថ្ងៃហ្នឹងយើងមើលតែខ្វះវាជាមួយនឹង Dream វាយគ្នាចង់ដឹងថាពូពូនឹងគាត់វាយគ្នាទៅសាហាវប៉ុណ្ណា okay តាអូអូអូដល់ខ្វះវីអូអូទៅបាត់ហើយចាប់ហើយចាប់ហើយចូលក្លេចូលក្លេ Dream បាត់ហើយអូ មកឥឡូវយើងមកទឹកទី2បាទអាយ៉ាពូនេះមកលួចផ្ទះទៀតដល់កណាដាក់វា Dream ដាក់វាងាប់ដាក់វាងាប់អឺចិត្តងាប់ហើយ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 អូអូអូចូលអូអញថាមែនមែនយកឥឡូវគឺថាដល់ខ្វះវាឈ្នះបានមួយឯណាគ្នាមកឥឡូវគឺយើងចូលដល់វគ្គបន្ទាប់ទៀតណាគ្នា okay មកតុបតមកតុបតមកតុបតចំចំចំអូអូលេងលួចផ្ទះទៀតអូដល់ខ្វះវាចំញ៉ាំនិយាយថាដល់ខ្វះវាតំណាបដល់កនិយាយថា style យើងពីរដងហើយនៅអត់រៀងទេណា តែឥឡូវគឺថាតែយើងឈ្នះបាន2ហ្គេមណាគ្នាឥឡូវនេះគឺថាចូលដល់វគ្គ PVP ណាគ្នាតាអាវគ្គ PVP មិននិយាយទេតែខ្វះវាគ្មានគីឡូឯមួយ Dream ទេណាគ្នាអ្នកគ្នាចាំមើលប៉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 ដេកបាននឹងដេកគ្មានគីឡូមួយ Dream ទេតែខ្វះវាហ្នឹងអាតោះឥឡូវគឺថា2-1ណាគ្នាតោះឥឡូវគឺយើងចូលមកកាន់ហ្គេមបន្ទាប់របស់យើងទៀតអូ my god ណាគ្នា3-1ហើយណាគ្នាចូលមកកាន់ PVP បន្ទាប់ទៀតណាគ្នាគឺយើងមិនបាច់និយាយច្រើនទេគឺយើងដឹងលទ្ធផលហើយបាទគឺថាដល់ខវិញគ្មានគីឡូមួយ Dream ទេគឺថា performance របស់ Dream គឺថាខ្លាំងយកតែមែនតើណាគ្នាមិនថាការ build ឬក៏ការ PVP ទេណាគ្នាគឺថាសាហាវខ្លាំងមែនតើឥឡូវអាចនិយាយបានថា Dream របស់យើងគឺចូលលក្ខណៈទៅជា Legend ហើយមិនមែនជាមនុស្សទៀតទេណាគ្នាគឺខ្ញុំអត់មាននិយាយទេណាគ្នាគឺ Dream ឈ្នះទៀតហើយចាប់ហើយពវិសយើងចាប់ហើយតែដេកវត្តបាត់ហើយមកអានេះគឺជាទឹកចុងក្រោយណាគ្នាចង់ដឹងឈ្នះចាញ់គឺពឹងទៅលើទឹកចុងក្រោយហ្នឹងហើយណាគ្នា។